គេនាំមនុស្សសម្រុកឡើងទៅហើយខ្ញុំដឹងហើយម៉ាក់ខ្ញុំជួយលីលីបានហើយ បងស្រីជួយខ្ញុំផងជួយខ្ញុំផង លីលីមិនអីទេមកឆាប់ឡើងមក សិនហាននាងទៀតហើយ ពួកឯងរដ្ឋមន្ត្រីទេនេះទុកឲ្យខ្ញុំ ប៉ុន្តែបងស្រីក្នុងដៃពួកគេមានអាវុធបងបងស្រីម្នាក់នេះគាត់ចង់បាច់គុណពួកយើងនៅទីនេះនាំទៅដៃទៅជាងគាត់ទេឆាប់ទៅ ចូលមកវាយជាមួយគ្នាទេពួកនាងចេញមកហើយឯណាសេវហាន អ្នកមីងបងស្រីសៀវហានបងស្រីសៀវហានត្រូវពួកគេឡើងពាត់នៅខាងលើហើយ កុំតាក់សាអីបន្តិចទៀតម្ដាយគោរបស់នាងបានជួបគ្នាហើយគឺនៅលើដីនេះអី ឯងមករកស្លាប់ទេឯងមករកស្លាប់ទេ អ្នកណាមករត់ស្លាប់មិនតបប្រកបនៅឡើយទេវ៉ាយចូលទៅសម្លាប់ក្រោលឡើងខាងលើមានដំបូលនាងគ្មានផ្លូវរត់ទេទៅសម្លាប់គេភ្លាមទៅឈប់ភ្លាមកុំរត់អឺឈប់ភ្លាមហាអូកែណាមែនទេមិនក៏មិនរត់ទៀតទៅហាអស់ផ្លូវហើយ ម៉ាក់ស្ថានភាពខាងម៉ាក់ចាំមិនទៅហើយហាម៉ាក់ អូប្រមាឯងទៀតទៅម៉ារបស់ឯងយើងកំចាត់ចោលបាត់ហើយមិនខុសពីឯងពេលនេះទេ អចិនអន្តពា ចិត្តស្លាប់ទៅហើយនៅមករឿងទៀតម្ដងនេះយើងមិនអត់អស់ឲ្យនាងឡើយចាប់នាងឲ្យបោះទៅក្រោមតែម្ដងទៅចាប់នាងឲ្យបោះទៅក្រោមទៅ សៀវហានខាងកូនចាំមិនទៅហើយសៀវហាន ទៀតទេតែទៀតនឹងបានជួបគ្នាហើយមិនប្រហែលនាទីទេបន្តិចទៀតគេនឹងចាប់បោះពីលើនោះមកហើយ ពួកឯងហ៊ាននេះសៀវហាន ហើយចាំមិនវិញទៅ មើលទៅពួកឯងគឺជាអ្នកចាញ់ហើយ បាទលោកនេះជាមិនទៅហើយនឹង លីលីនាំក្មួយស្រីម្នាក់នេះចេញទៅកុំឲ្យត្រូវរបួសតាន់ ឯងឯងធ្វើស្អីអ្នកមីងអ្នកមីងខ្ញុំធ្វើតាមពលលោកហើយសូមបកដល់លេខខ្ញុំទៅ ក្មួយស្រីឯងមិនគួរណាជឿជនអន្តពេលនោះទេ ខ្ញុំពិតជាគ្មានជម្រើសទេខ្ញុំនៅទីនេះខ្ញុំនៅទីនេះមានតែស្លាប់ប៉ុណ្ណោះសូមអរលោកចោលែងខ្ញុំទៅដល់លែងខ្ញុំទៅ លែងនាងហាលេងយកសពទៅនាំគេទៅ អត់ទេ សិនម៉ៃនេះគ្រាន់តែជាការលេងល្ខោនទេទុកចិត្តចុះបើតែទៀតយើងនឹងបញ្ជូនកូនស្រីរបស់នាងមកជួបនាង ទោះជាយើងស្លាប់ក៏យើងមិនឲ្យពួកឯងប៉ះសៀវហានដែរសៀវហាន ម៉ានមិនដល់មែនទេម៉ានមិនដល់ថាខ្ញុំមានកំភ្លឹងឯង សៀវហានកូនយ៉ាងមិនហើយសៀវហានម៉ាក់ខ្ញុំខ្ញុំមិនអីទេប៉ុន្តែក្នុងដៃពួកគេមានកំភ្លើង យើងត្រូវបាញ់នាងកន្លែងណាទៀតទៅបេះដូងក្បាលដៃឬក៏ជើងទៅ ម៉ាក់ខ្ញុំប្រហែលជាមិនអាចទប់ទល់បានទៀតឡើយសៀវហានឆាប់លត់ចុះមកម៉ាក់នឹងត្រូវឯងសៀវហានឆាប់លត់ចុះមកម៉ាក់នឹងត្រូវឯងម៉ាក់ម៉ាក់និយាយស្អីហ្នឹងឆាប់ហក់ចុះមក សិនម៉ៃនាងឈួតហើយមែនទេនេះគឺជាន់ទី3របួសហើយនៅចង់ត្រូវគេទៀតនាងលែងចង់រស់ហើយត្រូវដែរទេហ៎ ម៉ាក់ណែណែនិយាយហ្នឹងខាងម៉ាក់ចាំមិនហើយសៀវហានលើកមុនម៉ាក់មិនអាចការពារកូនឲ្យកូនត្រូវរបួសលើកនេះម៉ាក់មិនអាចមិនអាចផ្លាត់ស្នៀតនោះទេជឿម៉ាក់ទៅជឿម៉ាក់ចុះ